នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកខ្ញុំបាទហេងសកលសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជីវិតាក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីគោរពរាប់អាន យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យ12ខែចែកឆ្នាំរកានៅភាសាពុទ្ធសករាជ2505ត្រូវនឹងថ្ងៃទី23ខែមេសាគ្រិស្តសករាជ2013ជាដំបូងសូមអញ្ជើញលោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃគណៈបកមានសម្លេងក្នុងរដ្ឋសភាត្រៀមខ្លួនរួចហើយសម្រាប់យុទ្ធនាការរកសម្លេងគាំទ្រពីម្ចាស់ឆ្នោត ប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរប្រមាននាំជនរងគ្រោះក្នុងចំនួនដីធ្លីដោយគ្នាទៅតវ៉ានៅភ្នំពេញប្រជាសហគមន៍ការពារព្រៃឡង់បារម្ភអំពីសកម្មភាពកាប់និងដឹកជញ្ជូនឈើចេញពីព្រៃក្រោយពីពិធីបុណ្យចូលឆ្នាំថ្មីការរំលឹកខួប 5 ឆ្នាំនៃឃាតកម្មលើលោកឈុតវុធីសកម្មជនការពារធនធានធម្មជាតិរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀត បាទលោកណាប់តតានេះខ្ញុំបាទជីវិតាសូមជូនព័ត៌មានទាំងនោះពីស្ដាគណៈបកមានសម្លេងនៅរដ្ឋសភាទាំងពីរអះអាងថាបានត្រៀមខ្លួនរួចហើយសម្រាប់យុទ្ធនាការរកសម្លេងឆ្នោតដែលនឹងចូលមកដល់ក្នុងរយៈពេល7មួយខែទៀតនេះបកប្រឆាំងប្រកាសថានឹងចំណាយលុយយ៉ាងតិច1លាន700,000ដុល្លារក្នុងយុទ្ធនាការបោះឆ្នោតឃុំសង្កាត់ដែលនឹងចាប់ផ្ដើមនៅថ្ងៃទី21ឧសភាប៉ុន្តែបកកណ្ដាលអំណាចវិញ ដែលមានធនធានច្រើនជាងនោះនៅមិនទាន់បង្ហាញខ្ទង់ចំណាយនៅឡើយទេបាទលោកប្រាជ្ញាវរីកាព័ត៌មាននេះគណៈបកមានសម្លេងឆ្នោតទាំងពីរនៅរដ្ឋសភាអះអាងថាបានត្រៀមខ្លួនរួចហើយសម្រាប់យុទ្ធនាការរកសម្លេងឆ្នោតដែលនឹងចូលមកដល់ក្នុងរយៈពេលជាង1ខែទៀតគណៈបកប្រឆាំងប្រកាសចំណាយលុយជាង1លាន700,000ដុល្លារសហរដ្ឋអាមេរិកក្នុងយុទ្ធនាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ប៉ុន្តែគណៈបកកណ្ដាលអំណ
ដោយសារតែមានការដង្ហែក្បួនត្រង់ទ្រីធំណាមួយគឺមានតែការដង្ហែក្បួនតាមឃុំសង្កាត់និងការចុះពន្យល់ពលរដ្ឋដល់ក្នុងប្រទេសតែម្ដងត្បិតឯកណាប៉ានេះគ្រប់តាមច្បាប់របស់ឆ្នោតអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានថា ការធ្វើយុទ្ធនាការរយៈពេល14ថ្ងៃផ្ដោតសំខាន់លើការចោះជុំពលរដ្ឋដល់មូលដ្ឋានរបស់មន្ត្រីគណៈបកប្រជាជនកម្ពុជាលោកបន្តថាថ្ងៃសំខាន់នៃយុទ្ធនាការនេះគឺថ្ងៃចាប់ផ្ដើមគណៈបកឃោសនាដោយភ្ជាប់ទៅនឹងការរំលឹកការសម្លាប់រង្គាលប្រជាពលរដ្ឋក្នុងរបបខ្មែរក្រហមចំណែកថ្ងៃបញ្ចប់គណៈបកធ្វើយុទ្ធនាការត្រង់ទ្រីធំនៅតាមឃុំសង្កាត់ទូទាំងប្រទេស យើងឃើញនៅក្នុងក្របខ័ណ្ឌធំណាសង្កាត់ណាឃើញនៅក្នុងក្របខ័ណ្ឌឃុំសង្កាត់នោះទាំងម្ដងមិនដល់ម៉ឺនអ្នកទេគឺយើងយកសមាជិកសមាជិកាក៏ដូចជាប្រជាពលរដ្ឋដែលមានស្ម័គ្រចិត្តជាមួយគណៈបកប្រជាជននឹងចូលរួមក្នុងការបើកយុទ្ធនាការនិងបិទយុទ្ធនាការនេះបាទហើយក្រៅពីនោះគឺថ្ងៃធម្មតាថ្ងៃទី2ដល់ថ្ងៃទី13គឺយើងធ្វើ ក្រុមការងារយុទ្ធនាការនឹងទទួលតាមក្នុងផ្ទះរបស់ជាតិរដ្ឋលោកសុកអេសានបានដែរថាគណៈបកត្រៀមខ្លួនចូលរួមវេទិកាសាធារណៈជជែកដេញដោលដោយមានការរៀបចំពីអង្គការអន្តរជាតិណាមួយអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចរូបនេះមិនតាន់ឯងដឹងថាគណៈបកប្រជាជនកម្ពុជានឹងចាយលុយអស់ប្រមាណនោះទេក្នុងការឃោសនារយៈពេលនោះ គណៈបកកណ្ដាលបានដាក់ពាក្យស្លោកចំនួន33សម្រាប់ឃោសនារបស់ឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ ដែលសម្ដៅដល់ការអភិវឌ្ឍការរំលឹកគុណនៃជ័យជំនះថ្ងៃ7មករាសន្តិភាពនិងកិច្ចការពារធនធានធម្មជាតិជាដើមចំណែកអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងឲ្យដឹងដែរថាយ៉ាងហោចណាស់គណៈបកត្រូវចំណាយលុយជាង1លាន7សែនដុល្លារសហរដ្ឋអាមេរិកក្នុងយុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់ទូទាំងប្រទេសលោកអេងឆៃអៀងឲ្យដឹងថាគណៈបកមានផែនការធំធំពីរគឺផ្សព្វផ្សាយគោលនយោបាយអន្តរជាតិទាំង5ចំណុចរបស់គណៈបកនិងបណ្
ជាការសម្រាប់ព្រះការដើម្បីជួយជំនួយបំរើឲ្យការគុសតាបស្សាមីបាទគាត់យើងត្រូវការពីវិធានគុសនាដូចជាមានអាវមានមួកមានឧបធម្មគុសនាសាប់
មានហត្ថលេខាពីរៈទីទីទៀតដូចជាបដាដូចជាកម្មបានដូចជាអីណាលោកអេងជាអ៊ីងឲ្យដឹងដែរថាក្នុងយុទ្ធនាការរកសម្លេងឆ្នោតរបស់គណៈបកសង្គ្រោះជាតិមានទាំងការហាយក្បួនការឃោសនាការចាប់ផ្សាយជាសម្លេងនិងការចោះដល់មូលដ្ឋានប៉ុន្តែលោកមិនតនេះដឹងថាតើការហាយក្បួនត្រង់ទីធំនឹងធ្វើបែបណានោះទេ ច្បាប់បោះឆ្នោតថ្មីតម្រូវឲ្យគណៈបកនយោបាយធ្វើយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4មានរយៈពេល14ថ្ងៃចាប់ផ្ដើមពីថ្ងៃទី10ខែឧសភារហូតដល់ថ្ងៃទី2ខែមិថុនាគណៈបកមានសម្លេងឆ្នោតទាំង2តែងតែអួតអាងថានឹងឈ្នះឆ្នោតដែលគ្រប់គ្រងឃុំសង្កាត់ទូទាំងប្រទេសច្រើនលើសលុករៀងៗខ្លួន លោកសាមនសីអតីតប្រធានគណៈបកសង្គ្រោះជាតិថាគណៈបកសង្គ្រោះជាតិនឹងឈ្នះឆ្នោតដោយឡែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជាប្រមានថានឹងមានសង្គ្រាមបើគណៈបករបស់លោកចាញ់ឆ្នោតខ្ញុំប្រាជ្ញាអាស៊ីស្រីភ្នំពេញបលូនអ្នកស្ដាប់ជាទីមេត្រីប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរគឺលោកមួងសុនីប្រកាសប្រើសិទ្ធិជាពលរដ្ឋខ្មែរដែលលោកអះអាងថាជាជនរងគ្រោះក្នុងជម
ដែលបានចូលរួមក្នុងការបោះឆ្នោតដែនដីនគររូបនីយកម្មនិងសំណងនៅថ្ងៃទី20ខែឧសភាខាងមុខលោកថាដីរបស់លោកនិងពលរដ្ឋប្រមាណ20គ្រួសារទៀតត្រូវបានក្រសួងការពារជាតិចេញសេចក្តីជូនដំណឹងដែលគ្មានតម្លៃស្មើច្បាប់នោះដកហូតចោលបាទលោកជិនជីថារីកាព័ត៌មាននេះ ในตมโฮมเชียงมหัยตาในจวบเพลาเจียดเหล็กแปมขมายรบบ้องวิเชียสถานสายจริวกิมีซะในกระทรวงการปีเจียดถัดนครสวายสรอกสามกี้เมียนใจไข่กำปองฉนังกำปองเมียนเพียบจำรงจำราระเวียงกระทรวงการปีเจียดนังปูรอดได้ติ้งได้หมอกปีมนตรีโยเทียในดับบอลโลกได้กำปองเมียนจำรวดตามเมียนกาติงโลกนองอมลองฉนังปีปอนแปมหายเติบเมียนปัญหาในฉนังปีปอนดับประมวยประเทียนสมาคมสมปอนในสัตว์ปัญญวรขมายลูกมุ้งสุนีไอดัง ในไงปีมาภัยปีใครเมษาธากาจังสกดจูนดำดังหรือซอจอนอดอกโหดยกใดปีปรวัตโดยกระทรวงการปีจีดหากเมียนการขบขัดขณีปีเนี้ยเมียนอำนาจในกรงกระทรวงการปีจีดให้โลกบารอมทากาดอกโหดนี้มันยกเตอร์บมราเอาเวทเชียสแทนกิมีซะแต่ไอเมียนการลุโดบนต่อดำใบบมราพอลประโยชน์บกกลหรือกล้องหน้ามวยเขียมสมัจจะทาเรื่องใดเขียมเมียนฟังคำเสนอในนี้วิตโตแต่เมียนกาธาจำนายการพิตลากา ตัวเบียอาจจะตัวยาบ้าของไฟจับปั้นนะต่อตลาดการสำหรับชาติใดยังคือรัฐบาลนี้คือกระทรวงกับเนื้อสัตว์ดำเนินมาโดยเฉพาะอย่างเช่นสมบัติเนื้อไตมีจุลอมไตรกระดูกจีเนตเล็กน้อยมันท้องนั้นสมบัติเป็นเนื้อเมื่อการในตอนนั้นเช่นมันอาจจะเป็นรอยคล้ายกับโรคกรุ๊ปซาร์ในทะเลในสายเนี่ยมีอันไหนก็เคยแข่งจับเกือบจะบาดลูกมุ้งโซนี่รุมหลักฐานรูปโลกหนึ่งปูรัดมันดักลิขัดสมอันตรากรมดอกสายจมวิญญาณนี้แต่รัฐมนตรีกระทรวงการปีจีดจำนวนปีเหลือคือ
ដោយសារតែរឿងនេះរូបលោកនិងបបួលមិត្តភ័ក្តិនិងអ្នករងគ្រោះទៅតវ៉ានៅមុខក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់វិញម្ដង អាស៊ីសេរីមិនទាន់អាចសុំការអត្ថាធិប្បាយជុំវិញបញ្ហានេះពីអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិបានណឡើយទេនៅថ្ងៃទី22ខែមេសាដោយលោកប្រាប់ថាកំពុងជាប់រវល់ហើយសូមឲ្យផ្ញើសំណួរតាមសារអេឡិចត្រូនិកទោះជាយ៉ាងណានៅក្នុងសរចំណោះចុះថ្ងៃទី2ខែមីនាឆ្នាំ2016របស់អគ្គលេខាធិការដ្ឋាននៃក្រសួងការពារជាតិបានសម្រេចលើបញ្ហាដីធ្លីនៅតំបន់ដែលកំពុងមានចំនួននេះចំនួន8ចំណុចនៅក្នុងចំណុច ទី1ក្រសួងបានសម្រេចដកហូតដីទំហំជាង1ហិកតានៅមុខវិទ្យាស្ថានដែលលោកចៃសុនបែងចែកដោយគ្មានការអនុញ្ញាតពីថ្នាក់លើមកជារបស់វិទ្យាស្ថានស្រាវជ្រាវគីមីសាស្ត្រវិញនៅចំណុចទី1នៃសេចក្តីសម្រេចនេះហើយដែលធ្វើឲ្យប្រជាពលរដ្ឋនិងលោកមួងសូនីខ្លាចជាអ្នករងគ្រោះក្រោយពីបានទិញដីនោះដោយមានការទទួលស្គាល់ដោយអាជ្ញាធរភូមិឃុំនិងភូមិបាលស្រុកប៉ុន្តែមិនទាន់មានប្លង់រឹងខ្ញុំបាទចិនជេថាអាស៊ីសេរី ពីខេត្តកំពង់ឆ្នាំងបាទលោកអ្នកស្ដាប់ជាទីមេត្រីប្រធានអាជ្ញារងអមតុលាការរាជធានីភ្នំពេញគឺលោកសៀងសុកកាលពីថ្ងៃទី21មេសាបានចេញដីកាកោះហៅនាយករងនៃវិទ្យុអាស៊ីសេរីផ្នែកខេមរៈភាសាគឺលោកជុនច័ន្ទបុតឲ្យចូលបង្ហាញខ្លួននៅថ្ងៃទី2ខែឧសភាវេលាម៉ោង9ព្រឹកពាក់ព័ន្ធនឹងការចោទប្រកាន់បន្លំខ្លួនចូលពន្ធនាគារ ប្រជាសហគមន៍ការពារព្រៃឡង់នៅស្រុកសណ្ដានខេត្តកំពង់ធំបារម្ភអំពីសកម្មភាពកាប់និងដឹកជញ្ជូនឈើចេញពីព្រៃក្រោយពីពិធីបុណ្យចូលឆ្នាំថ្មីការបារម្ភនេះ
ដែលបានបង្កើតឡើងដោយរដ្ឋាភិបាលក្រោមរបបខ្មែរក្រហមបន្ទាប់ពីពួកគាត់ប្រទះឃើញគោយន្តកែច្នៃរាប់សិបគ្រឿងសម្រុកចូលទៅក្នុងព្រៃហើយភៀសច្រើនគឺជាមុខសញ្ញាធ្លាប់ដឹកជញ្ជូនឈើចេញពីតំបន់ព្រៃអភិរក្សថែមទៀតផងបាទលោកសូសុកវឌ្ឍនារាយការណ៍ព័ត៌មាននេះ ប្រជាសហគមន៍ការពារព្រៃឡង់នៅស្រុកសណ្ដានស្នាយអាញាធិបតេយ្យពាន់ពង្រឹងសកម្មភាពល្បាតព្រៃនៅតំបន់ព្រៃអភិរក្សឡើងវិញក្រោយពេលសម្រាប់បន់ចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែររួចបន្ថែមពីនេះត្រូវសើបអង្កេតគោយន្តឆ្នៃរាប់សិបគ្រឿងដែលពួកគាត់ប្រទះឃើញសម្រុកចូលព្រៃការពីថ្ងៃបន់ចូលឆ្នាំចុងក្រោយនិងថ្ងៃបន្តបន្ទាប់ជិះវាងបណ្ដោយឲ្យពួកគេមានលទ្ធភាពកម្មនិងដឹកជញ្ជូនឈើចេញពីតំប
ជាមួយនឹងសហគមន៍អន្តរជាតិលោកបានប្រកាសថាលោកបានប្រទះឃើញក្រុមកោយន្ឆ្នៃធ្វើដំណើរចូលព្រៃកាលពីថ្ងៃទី16មេសាពីចំណុចភូមិក្បាលខ្លាឈ្មោះទៅព្រៃចម្រុកសត្វតែម្ដងក្រៅពីនេះមិនបានការពារព្រៃឡងរីការប្រាប់លោកថាសកម្មភាពកោយន្ឆ្នៃ សម្រាប់ចូលព្រៃគឺមាននៅច្រកកៅ95ផ្លូវព្រះហត្តនិងនៅចំណុចភូមិស្រែវាឃុំដងកំបិនដោយមួយច្រកមានគោយន្តមិនក្រោមពីដប់គ្រឿងឡើយប៉ុន្តែលោកមិនដឹងថាពួកគេចូលទៅធ្វើសកម្មភាពនៅចំណុចណាទេលោកអះអាងថាម្ចាស់គោយន្តទាំងនោះគឺចូលព្រៃដើម្បីកាប់និងដឹកជញ្ជូនឈើនៅតំបន់ព្រៃកាពីពីព្រោះពួកគេភ័យច្រើនជាមុខសញ្ញាដែលធ្លាប់ប្រព្រឹត្តបទល្មើសនៅតំបន់នោះ ការពីថ្ងៃទី9ឧសភាឆ្នាំ2016រាជរដ្ឋាភិបាលប្រកាសបង្កើតតំបន់ព្រៃឡង់ជាតំបន់ជំរកសត្វព្រៃដែលមានផ្ទៃដីជាង30ម៉ឺនហិកតាគ្របដណ្ដប់ទៅលើខេត្តចំនួន4រួមមានខេត្តព្រះវិហារខេត្តកំពង់ធំក្រចេះនិងខេត្តស្ទឹងត្រែងក្រោមការគ្រប់គ្រងរបស់ក្រសួងបរិស្ថានដែលមានកាតព្វកិច្ចធានាគាំពារបរិស្ថាន ការអភិរក្សជីវៈចម្រុះនិងកិច្ចការពារធម្មជាតិនៅតំបន់មួយនេះហើយត្រូវសហការជាមួយអាជ្ញាធរពាក់ព័ន្ធតាក់ទងបញ្ហានេះនាយខណ្ឌរដ្ឋបាលព្រៃឈើកំពង់ធំលោកតឹបញេតាមានប្រសាសន៍ថាគោយន្តដែលសម្រាប់ចូលព្រៃតាមអ្វីដែលសហគមន៍អះអាងគឺមិនប្រកាសថាចូលទៅដើម្បីកាប់និងដឹកជញ្ជូនឈើនោះទេពីព្រោះនៅតំបន់ព្រៃឡង់គឺមានដីចម្ការរបស់ប្រជាពលរដ្ឋដែលពួកគាត់តែងចូលទៅកាន់ដីចម្ការរបស់ខ្លួន លោកបញ្ជាក់ថាប្រសិនបើសហគមន៍ច្បាស់ថាក្រុមគោយន្តទាំងនោះជាមុខសញ្ញាពួកគាត់អាចផ្តល់ព័ត៌មានមកកាន់មន្ត្រីជំនាញដើម្បីសហការគ្នាចាត់វិធានការតែម្ដង ចំពោះមុខសញ្ញាហ្នឹងគួរតែស្មើបើសិនគឺប៉ះហើយគាត់បាញ់តាមទេលេក្រាមវ៉ាត់សាប់អីចឹងមកខ្ញុំថាខាងជួយតែបើថាមកមានកន្លែងស្តុកទុកកន្លែងអីហ្នឹងត្រូវទៅចំចំមកយើងថាការនេះទៅចាប់តែម្ដងមន្ត្រីជំនាញនៅដែរអះអាងថាពួកគាត់បានចូលបំពេញការងារជាធម្មតា មិនតែប៉ុណ្ណោះកម្លាំងមន្ត្រីរដ្ឋបាលព្រៃឈើបានចាត់វិធានការបង្ក្រាបសកម្មភាពបទល្មើសនៅក្រៅពេលពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរទៀតផងដោយជាដកហូតរណារយន្តចំនួន12គ្រឿងគោយន្តចំនួន2គ្រឿងអប់រំផ្សព្វផ្សាយនិងធ្វើកិច្ចសន្យាដល់ពលរដ្ឋជាង50នាក់ព្រមទាំងវត្ថុតាងមួយចំនួនទៀតលេខាធិការដ្ឋានបណ្ដាញការពារព្រៃឡង់ទាំង4ខេត្តលោកសេងសុខហេងអះអាងថា នៅក្រៅពេលពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរបទល្មើសនៅជុំវិញតំបន់ព្រៃឡង់ទាំង4ខេត្តគឺពិតជាកើតឡើងប្រកបមែនការកើតមានបទល្មើសពីព្រោះជាឱកាសសម្រាប់ជនល្មើសនៅពេលមន្ត្រីជំនាញនិងអាជ្ញាធរសម្រាប់ហើយមានខ្លះមិនទាន់ចូលធ្វើការពេញលេញម្យ៉ាងទៀតក៏ជាឱកាសមួយរបស់អាជ្ញាធរពាក់ព័ន្ធមួយចំនួនឆ្លៀតឱកាសប្រព្រឹត្តអំពើពុករលួយ លោកយល់ថាដើម្បីឲ្យកិច្ចការពារព្រៃឈើពិសេសព្រៃអភិរក្សមានប្រសិទ្ធភាពប៉ុន្មានទេលោកយល់ថាដើម្បីឲ្យកិច្ចការពារព្រៃឈើពិសេសព្រៃអភិរក្សមានប្រសិទ្ធភាពគឺត្រូវអនុវត្តច្បាប់ដែលគ្មានការលើកលែងហើយត្រូវស្រាវជ្រាវរកអ្នកពាក់ព័ន្ធដូចជាមន្ត្រី អញ្ញាធរនិងក្រុមអ្នកមានប្រាក់ដែលជាឈ្មោះធំធំនៅពីក្រោយខ្នងប្រជាពលរដ្ឋដែលចូលទៅកាប់ឈើទាំងឡាយខ្ញុំបាទសោតសុខប្រាថ្នាអាស៊ីសេរីពីខេត្តកំពង់ធំលោកនាងកញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយរបស់អាស៊ីសេរីពីរដ្ឋធានី Washington មន្ត្រីសង្គមស៊ីវិលរិះគន់អញ្ញាធរខេត្តត្បូងឃ្មុំថាការអន្តរាគមន៍ដោះលែងរថយន្តដឹកឈើប្រណិតជាការបង្កើតឲ្យមានវប្បធម៌នីតិនិភាពក្នុងការអនុវត្តច្បាប់សូមលោកនាយរងចាំស្ដាប់សេចក្តីរាយការណ៍ពឹស្ដាអំពីរឿងនេះនាពេលបន្តិចទៀតនេះបលូននាងជាទីមេត្រីតកតងនឹងសកម្មភាពការពីប្រៃឈើនេះដែរអង្គការសមាគមដែលមានគ្នាប្រមាណ200នាក់នឹងចូលរួមប្រារព្ធខួប 5 ឆ្នាំនៃកិច្ចកម្មលើលោកឈុតវុធីយុទ្ធនាការដែលអាចឲ្យអ្នកចូលរួមមើលវីដេអូនៅលើទូរស័ព្ទដៃដែលមានចំណងជើងថា
ខ្ញុំជាឈុតវិធីនឹងរៀបចំឡើងនៅមុខព្រះបរមរាជវាំងនៅពេលល្ងាចថ្ងៃទី 26 មេសាការជួបជុំគ្នានេះគឺដើម្បីរំលឹកដល់ការបាញ់សម្លាប់អ្នកការពារធនធានធម្មជាតិដល់លបីរូបនេះបាទសូមអញ្ជើញស្ដាប់សេចក្ដីរាយការណ៍របស់លោកមមនីរដ្ឋអំពីរឿងនេះអ្នករៀបចំកម្មវិធីបញ្ជាក់ថាយុទ្ធនាការក្រមប្រធានបទយុទ្ធធននៅជើងមេឃសម្រាប់លោកឈុតវិធីនេះ គឺជាការប្រ럽ឡើងដើម្បីទីមទាយុទ្ធធម៌ចំពោះបបហេតុនៃការការពារធនធានធម្មជាតិដែលអ្នកការពារបរិស្ថានរូបនេះបានបូជាស្ទើរមួយជីវិតរបស់លោកទៅហើយប្រធានមិនដានយុវជនកម្ពុជាលោកតឹមម៉ាឡៃឲ្យដឹងនៅថ្ងៃទី 22 ខែមេសាថាអ្នកចូលរួមខួបប្រាំឆ្នាំនៃអង្គភាពកម្មនៅថ្ងៃទី 26 ខែមេសាខាងមុខនេះក្រៅពីអង្គការសមាគមហើយគឺនៅមានក្រុមយុវជនមកពីបណ្ដាញព្រៃឡង់ក្រុមនិស្សិតនិងសហគមន៍ផ្សេងទៀតដែរលោកបន្តថាយុទ្ធន
ลูกชุดวุฒิตรบันคมันกําเพลิงใบสําหรับในក្នុងรถยนต์របស់ลูកកាលពីថ្ងៃទី26ខែមេសាឆ្នាំ2002ប្របាយការសើបអង្កេតរបស់នគរបាលយុតិធម៌កាលពីប្រាំឆ្នាំមុនបានបិទបញ្ចប់ទៅត្រឹមលោកឈុតវុឌ្ឍីមានចំនួនដល់ពាក្យសម្ដីរួចបាញ់តគ្នាជាមួយមន្ត្រីកងរាជអាវុធហត្ថការពីដីឲ្យក្រុមហ៊ុនឈ្មោះអិនរតនានិងឈ្មោះរ៉ាន់បុរ័តបុគ្គលិកបម្រើការក្រុមហ៊ុនធីមក្រីនក្នុងខេត្តកោះកុង អាស៊ីសេរីពុំអាចទទួលសាច់ញាតិក្រុមគ្រួសារលោកឈុតវុធីដើម្បីបញ្ជាក់បន្ថែមអំពីគម្រោងរៀបចំពិធីខួបប្រាំឆ្នាំនៃអង្គការគិតកម្មនេះបានភ្លឺភ្លាមទេនៅថ្ងៃទី22ខែមេសាក៏ប៉ុន្តែជារៀងរាល់ឆ្នាំប្រពន្ធអ្នកការពារបរិស្ថានរូបនេះតែងធ្វើចង្ហាន់ប្រគេនព្រះសង្ឃនៅវត្តវាលស្បូវមិនដែលលោះឡើយអភិបាលរងនឹងជាអ្នកនាំពាក្យសាលាក្រុងភ្នំពេញលោកមានច័ន្ទយ៉ាដាបដិសេធថាមកដល់ពេលនេះលោកនៅមិនទាន់បាន
ឃើញលិខិតស្នើសុំឲ្យរៀបចំកម្មវិធីជាមុនសិន យើងមកសូមមិនច្បាស់បងមិនស្នើសុំមកធ្វើចិត្តប្រកាសមកយើងសូមឲ្យមើលការស្នើសុំទៅយ៉ាងមិនអីយ៉ាងមិនបងមកបើទោះជាបែបណាលោកតឹមម៉ាឡៃបញ្ជាក់ថាយុទ្ធនាការនេះមិនចាំបាច់ទាមទារលិខិតស្នាមអ្វីឡើយព្រោះការរៀបចំនេះធ្វើឡើងគ្រាន់តែជាការសម្ដែងមតិប៉ុណ្ណោះក្រោយគិតតាមការឡើងមានជនសង្ស័យតែម្នាក់ប៉ុណ្ណោះក្នុងរឿងក្តីនេះត្រូវតុលាការខេត្តកោះកុងចោទប្រកាន់ បុគ្គលិករបស់ក្រុមហ៊ុនធីមក្រីនឈ្មោះរ៉ានបូរ៉ាត់ដែលពាក់ព័ន្ធក្នុងរឿងក្តីនេះត្រូវរស់នៅក្រៅខុំម្ដងអសន្នដោយអនុវត្តទោសបានមួយភាគ3នៃទោសបន្ទាប់ពីត្រូវបានតុលាការផ្ដន្ទាទោសកាលពីខែតុលាឆ្នាំ2002ដាក់ពន្ធនាគារ2ឆ្នាំរីឯទោសដែលនៅសល់ត្រូវព្យួរអង្គការលីកដូបានចេញរបាយការណ៍ភ្លាមៗនៅពេលតុលាការខេត្តកោះកុងអនុវត្តសារក្រមនេះរួចស្ថាប័នលើកកម្ពស់ផ្នែកសិទ្ធិមនុស្សនៅយល់ឃើញថាការធ
ងរបាយការណ៍ដដែលនេះក៏បានចោទប្រកាន់ដែរថាជាធម្មតាគ្មានមធ្យោបាយណាដែលកំភ្លើងដល់វែងរបស់ឈ្មោះអិនរតនាអាចបែ180ដឺក្រេហើយបណ្ដាលឲ្យបាញ់ត្រូវកន្លែងទីផ្សេងគ្នាដោយមួយនៅទ្រូងឯមួយទៀតនៅចំត្រង់ពោះលោកអិនរតនានោះឡើយខ្ញុំម៉មមនីរ័ត្នអាស៊ីសេរីភ្នំពេញបាទកាលពីនៅមានជីវិតប្រធានអង្គការការពារធនធានធម្មជាតិលោកឈុតវុធីបានផ្ដាំផ្ញើប្រាប់ប្រជាពលរដ្ឋខ្មែរថាយើងមិនអាចសង្ឃឹមនិងពឹងផ្អែកលើរាជរដ្ឋាភិបាលកម្ពុជាឲ្យជួយការពារព្រៃឈើបានទៀតទេលោកថាមានតែពលរដ្ឋខ្មែរខ្លួនឯងទេដែលត្រូវក្រោកឡើងការពារព្រៃឈើដែលនៅសេសសល់បាទលោកអ្នកស្ដាប់ជាទីមេត្រីសហព័ន្ធសហជីពនិងសមាគមក្នុងវិស័យការងារដែលមានផ្នែកកាត់ដេរសំណង់ទេសចរកសិកម្មឧស្សាហកម្មដឹកជញ្ជូននិងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធក្រុងហែក្បួនជាង 3,000 នាក់ដើម្បីដាក់ញត្តិនៅរដ្ឋសភាក្នុងទិវាពលកម្មអន្តរជាតិថ្ងៃទី1ឧសភាក្រុមការងារនេះកំពុងរងចាំការឆ្លើយតបពីសាលារាជធានីភ្នំពេញជុំវិញការជួនដំណឹងនៃការជួបជុំហែក្បួននេះអ្នកស្រីខែសំណងមានសេចក្តីរាយការណ៍អំពីរឿងនេះ
សហព័ន្ធសហជីពនិងសមាគមក្នុងវិស័យការងារប្រកាន់ជំហរថានឹងហែក្បួនជើងបីពាន់នាក់ដាក់ញត្តិនៅរដ្ឋសភាក្នុងទិវាពលកម្មអន្តរជាតិមួយឧសភាប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនមានប្រសាសន៍នៅថ្ងៃទី22មេសាថាក្រៅអំពីការអបអរសាទរទិវាពលកម្មអន្តរជាតិនេះវាក៏ជាឱកាសរំលឹកនិងគោរពដល់វិញ្ញាណក្ខន្ធដល់អ្នកដែលបានលះបង់តស៊ូមតិក្នុងវិស័យការងារហើយបានលាចាកលោកទៅលោកអាត់ធុនបញ្ជាក់ថាក្រុមការងារក៏មានការព្រួយបារម្
ដែលមានការប្រកាសឲ្យបើកសាលារៀនថ្មីនៅខេត្តកោះកុងចោតប្រកាន់ លោកថាក្រុមការងារបានដាក់សេចក្តីជូនដំណឹងតាំងពីថ្ងៃទី10ខែមេសាទៅសាលារដ្ឋធានីភ្នំពេញប៉ុន្តែមកទល់នឹងពេលនេះនៅមិនទាន់មានការឆ្លើយតបនៅឡើយអាស៊ីសេរីមិនអាចតាក់ទងលោកមេតមាសភក្តីអ្នកនាំពាក្យសាលារដ្ឋធានីភ្នំពេញដើម្បីឆ្លើយតបចំពោះបញ្ហានេះបានទេនៅថ្ងៃទី22មេសាដោយលោកពុំទទួលទូរស័ព្ទ ទិវាពលកម្មអន្តរជាតិមួយឧសភាខួបលើកទី153ឆ្នាំ2017រៀបចំឡើងក្រោមប្រធានបទបញ្ហាប្រឈមរបស់កម្មករក្នុងការអនុវត្តច្បាប់សហជីពក្នុងពិធីនេះសហព័ន្ធមកពីវិស័យកាត់ដេរសំណង់ទេសចរកសិកម្មឧស្សាហកម្មដឹកជញ្ជូននិងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធនឹងជួបជុំគ្នាជាង3000នាក់នៅសួនច្បារក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC នៅម៉ោង7ព្រឹកថ្ងៃទី1ឧសភាដើម្បីថ្លែងសារអំពីទុកលំបាករបស់កម្មករបន្ទាប់មកហែកបួនលើកបដាដើរតាមដងវិថីមាត់ទន្លេរួចឈ្មោះទៅដាក់ញត្តិនៅរដ្ឋសភាដើម្បីរកដំណោះស្រាយនានា លោកអធិជនបន្តទៀតថាលោកចង់ឲ្យរដ្ឋាភិបាលដោះស្រាយអំពីការរំលោភឬការអនុវត្តមួយចំនួនដែលប៉ះពាល់ដល់សិទ្ធិកម្មករនិងសហជីពស្នើឲ្យរដ្ឋសភាពិនិត្យមើលច្បាប់និងបទដ្ឋានផ្សេងៗទៀតដែលប៉ះពាល់ដល់ប្រយោជន៍កម្មកររកលទ្ធភាពដើម្បីដំឡើងប្រាក់ឈ្នួលជូនពួកគេរួមទាំងពង្រឹងសន្តិសុខសង្គមនិងការរៀបចំសុវត្ថិភាពនៅកន្លែងការងារជាដើមចាត់នាងខ្ញុំខែសុណងអាស៊ីសេរីភ្នំពេញបាទតកតងទៅនឹងគ្រោះធម្មជាតិវិ
ពីពាន់ដល់ប្រាំពីរនេះមានបញ្ហាគ្រោះរាំងស្ងួតតិចតួចប៉ុណ្ណោះដែលបានកើតឡើងហើយបានដោះស្រាយទាន់ពេលវេលាដោយអាជ្ញាធរក្នុងមូលដ្ឋានប៉ុន្តែមិនមានលក្ខណៈធ្ងន់ធ្ងរដោយកាលពីឆ្នាំ2016ឡើយលោករីវិញយូរីការអំពីព័ត៌មាននេះ ដែលជាស្ថានភាពអាកាសធាតុមួយមិនក្តៅខ្លាំងហើយអាចឲ្យធ្លាក់ភ្លៀងបង្គួរដូច្នេះអាកាសធាតុបែបនេះនឹងមិនធ្វើឲ្យកម្ពុជាជួបបញ្ហាគ្រោះរាំងស្ងួតធ្ងន់ធ្ងរដូចឆ្នាំ2016នោះទេមន្ត្រីរូបនេះបន្តថាដោយសារក្នុងឆ្នាំ2015នេះភ្លៀងកក់ខែបានចាប់ផ្ដើមធ្លាក់តាំងពីខែមួយមកដូច្នេះធ្វើឲ្យសីតុណ្ហភាពអតិបរមាស្ថិតក្នុងចន្លោះពី34ទៅ36អង្សាដែលខុសពីឆ្នាំ2016ដែលមានសីតុណ្ហភាពចាប់ពី
ទោះបីជាអាកាសធាតុក្តៅខ្លាំងបានកើតឡើងនៅទូទាំងពិភពលោកក្នុងនោះក៏បានបណ្តាលឲ្យពលរដ្ឋកម្ពុជាស្ទើរនៅទូទាំងប្រទេសខ្វះខាតទឹកប្រើប្រាស់រីឯស្រូវប្រាំងក៏រងការខូចខាតដែររបាយការណ៍ហានិភ័យឆ្នាំ2015បានរបស់អង្គការសហប្រជាជាតិបញ្ជាក់ថាប្រទេសកម្ពុជាគឺជាប្រទេសទី9ដែលងាយរងគ្រោះជាងគេដោយសារគ្រោះមហន្តរាយនៅលើពិភពលោកដែលជាឧបសគ្គដល់ដំណើរការអភិវឌ្ឍសម្រាប់ប្រទេស គ្រោះមហន្តរាយក៏ធ្វើឲ្យប៉ះពាល់វិស័យសំខាន់សំខាន់របស់កម្ពុជាដូចជាកសិកម្មសេដ្ឋកិច្ចសុខភាពនិងអប់រំជាដើមលើសពីនេះអង្គការសុខភាពពិភពលោកក៏បានព្យាករណ៍ថានៅរវាងឆ្នាំ2030ដល់ឆ្នាំ2050ការប្រែប្រួលអាកាសធាតុនឹងអាចធ្វើឲ្យប្រជាជនកម្ពុជាស្លាប់ក្នុងមួយឆ្នាំប្រមាណ23000នាក់ដោយសារផលប៉ះពាល់នានានៃបញ្ហានេះក្នុងនោះ40000នាក់ដោយសារកម្ដៅ
ប្រមួយមើលអ្នកដោយរោគគ្រុនចាញ់និងចិត្តដប់មើលអ្នកជាកុមារដោយសារកង្វះចំណីអាហារបើទោះបីជាយ៉ាងនេះក្តីលោកកែវីអះអាងថាក្នុងរយៈពេល2ឆ្នាំកន្លងមកនេះក្រសួងធនធានទឹកនិងអាជ្ញាធរនៅមូលដ្ឋានបានសហការគ្នាបង្វែរទឹកភ្លៀងធ្លាក់នៅចុងរដូវទៅដាក់នៅក្នុងអាងស្តុកទឹកឬប្រព័ន្ធធារាសាស្ត្រផ្សេងៗដើម្បីបង្ការទុកដោះស្រាយចំពោះគ្រោះរាំងស្ងួតធ្ងន់ធ្ងរនាពេលខាងមុខ ប្រធានអង្គការសេដ្ឋកិច្ចលោកសំវិទូបញ្ជាក់ថាជាទូទៅនៅក្នុងខែចែកតែងមានអាកាសធាតុក្តៅខ្លាំងប៉ុន្តែក្នុងឆ្នាំ2017នេះដែលមានភ្លៀងកក់ខែខុសពីឆ្នាំ2016គឺអាចឲ្យពលរដ្ឋចាប់ផ្ដើមធ្វើកសិកម្មបានមានភ្លៀងកក់ខែអាចមានកក់ខែហ្នឹងគឺអាចឲ្យចាប់ស្អុយហ្នឹងអាចចាប់ដាំបានដំណាំបានជាពិសេសដំណាំនៅដើមរដូវវស្សាហ្នឹង ជាមួយគ្នានេះក្នុងត្រីមាសទី1ក្នុងឆ្នាំ2017ភ្លៀងកក់ខែបានធ្វើឲ្យមានករណីខ្យល់ព្យុះចំនួន36លើកកើតឡើងក្នុងខេត្តចំនួន10ក្នុងចំណោមទាំង36លើកនេះបានធ្វើឲ្យផ្ទះពលរដ្ឋបាក់រលំចំនួន១១៥បួនខ្នងនិងរបើកដំបូលចំនួន៣៧៩ខ្នងសាលារៀនខូចខាតចំនួន៦អគារហើយមានពលរដ្ឋម្នាក់ស្លាប់និងរងរបួសចំនួន៧នាក់រីឯគ្រោះថ្នាក់រន្ទះបាញ់ក្នុងត្រីមាសទី1វិញក៏បានធ្វើឲ្យមនុស្ស៥នាក់ស្លាប់និងរងរប
ដែលនឹងជួយឲ្យការនាំអង្គរចេញរបស់ប្រទេសកម្ពុជាទៅកាន់ទីផ្សារសហភាពអឺរ៉ុបឆ្នាំ 2017 នឹងទទួលបានជោគជ័យ បាទលោកវ៉ាន់វ៉ាន់ដេត រាយការណ៍ព័ត៌មាននេះ វិធានការដើម្បីទប់ស្កាត់ការនាំអង្គរដែលមានសារធាតុថ្នាំផ្សិតសម្លាប់ស្មៅត្រីជីក្លាស៊ូលដែលសហភាពអឺរ៉ុបហាមឃាត់ក្រសួងកសិកម្មនិងចាប់ផ្ដើមត្រួតពិនិត្យឬស្កែនគ្រប់ឃ្លាំងស្រូវទាំងអស់ទូទាំងប្រទេសកម្ពុជាអគ្គនាយកនៃអគ្គនាយកដ្ឋានកសិកម្មលោកហ៊ានវ៉ាន់ហនថ្លែងនៅក្នុងសិក្ខាសាលាស្ដីពីការលើកកម្ពស់បន្លែសុវត្ថិភាពនៅកម្ពុជានៅថ្ងៃទី26ខែមេសា ថាចាប់ពីខែមេសាដល់ខែកក្កដាក្រសួងកសិកម្មនឹងចាប់ផ្ដើមស្កែនស្រូវនៅគ្រប់ឃ្លាំងស្តុកស្រូវទាំងអស់ហើយឃ្លាំងស្រូវណាដែលមានស្រូវស្តុកសារធាតុត្រីជីក្លាស៊ូលលើសពី 0.01 មីលីក្រាមក្នុងអង្គរ1គីឡូក្រាមឃ្លាំងនោះនឹងត្រូវហាមឃាត់មិនឲ្យនាំចេញអង្គរទៅកាន់ទីផ្សាររដ្ឋទេ លោកថាការស្កែននឹងធ្វើឡើងដោយប្រុងប្រយ័ត្នហើយបញ្ជូនទៅមន្ទីរពិសោធន៍កសិកម្មបើសិនជាមានឃ្លាំងណាផ្ទុកសារធាតុត្រីជីក្លាស៊ូលលើសកម្រិតដែលសហភាពអឺរ៉ុបហាមឃាត់នោះនឹងធ្វើឲ្យសហភាពអឺរ៉ុបបិទការនាំចេញអង្គរកម្ពុជាទាំងស្រុងសម្រាប់ចូលទីផ្សារអឺរ៉ុបសហភាពអឺរ៉ុបការពីដើមឆ្នាំ 2017បានប្រកាសថាចាប់ពីខែកក្កដាឆ្នាំ2017តទៅសហភាពអឺរ៉ុបនឹងហាមឃាត់ការនាំចូលអង្គរពីគ្រប់ប្រទេសអាស៊ានដែលមានផ្ទុកសារធាតុថ្នាំសម្លាប់ស្មៅត្រីជីក្លាស៊ូលលើសកម្រិតនាយកប្រតិបត្តិអង្គការសេដាលោកសំវិទូថាប្រសិនបើក្រសួងកសិកម្មអាចត្រួតពិនិត្យគុណភាពស្រូវ នឹងបញ្ចូលចូលមន្ទីរពិសោធន៍បានគ្រប់ឃ្លាំងទាំងអស់ការនាំចេញអង្គរកម្ពុជាទៅកាន់ទីផ្សារសហភាពអឺរ៉ុបនឹងជោគជ័យប៉ុន្តែលោកថាប្រសិនបើក្រសួងកសិកម្មធ្វើមិនជោគជ័យករណីស្កែនស្រូវតាមឃ្លាំងអង្គរកម្ពុជាដែលបញ្ជូនទៅកាន់ទីផ្សាររ៉ុបនឹងត្រូវអឺរ៉ុបបញ្ជូនមកកម្ពុជាវិញដោយករណីទំនិញប្រទេសវៀតណាមដែលត្រូវបានទីផ្សារអន្តរជាតិបញ្ជូនមកវិញកាលពីលើកមុន បើសិនធ្វើទាំងអស់អាហ្នឹងគឺយើងអាចមានលទ្ធភាពក្នុងការនាំចេញបានណាប៉ុន្តែប្រសិនបើมันអាចធ្វើបានទាំងអស់ទេយើងអាចនឹងជួបបញ្ហាខ្លះត្រីជីក្លាស៊ូលគឺជាថ្នាំសម្រាប់បាញ់សម្រាប់ស្មៅដែលដុះក្នុងដំណាំស្រូវត្រូវបានក្រសួងកសិកម្មបញ្ជាឲ្យបញ្ឈប់ការលក់នៅលើទីផ្សារចាប់តាំងពីខែមីនាមកការដាក់បំរាមនេះដោយសារសហភាពអឺរ៉ុប ព្រមមានបញ្ឈប់ការទិញអង្គរពីកម្ពុជាចាប់ពីខែកក្កដាតទៅប្រសិនបើអង្គរនាំចេញរបស់កម្ពុជានៅតែមានផ្ទុកសារធាតុថ្នាំសម្លាប់ស្មៅត្រីជីក្លាស៊ូលនេះទៀតការនាំចេញអង្គរកម្ពុជានៅត្រីមាសទី1ឆ្នាំ2017កើនឡើងបើធៀបទៅនឹងឆ្នាំ2016ក្នុងរយៈពេលដូចគ្នាកម្ពុជាបាននាំចេញអង្គរចេញទៅក្រៅប្រទេសចំនួន 7.17 ម៉ឺនតោនកាលពីខែមករាកុម្ភៈនិងមីនា
ចំនួននេះកើនឡើង 3%បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2016សហភាពអឺរ៉ុបគឺជាទីផ្សារធំជាងគេហើយប្រទេសចិនគឺជាទីផ្សារធំទី2កម្ពុជានាំអង្គទៅសហភាពអឺរ៉ុបចំនួន 84,000 តោនហើយនាំចេញទៅចិនបានចំនួន 66,700 តោនក្នុងរយៈពេល 3ខែនេះខ្ញុំបានវ៉ាន់ដេតអាស៊ីសេរីភ្នំពេញ បានលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលរៀបចំដោយខ្ញុំបាទជីវិតាសូមលោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗទៀតនៅពេលបន្តិចទៀតនេះលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្ដីរាយការណ៍ពឹកស្ដាប់ផ្ដោតអំពីសង្គមស៊ីវិលថាការអន្តរាគមន៍ដោះលែងរថយន្តដឹកឈើនៅខេត្តត្បូងឃ្មុំ គឺបង្កើតឲ្យមានវប្បធម៌នីតិរដ្ឋភាពក្នុងការអនុវត្តច្បាប់សំណើធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញស្ដីពីការលើកលែងទោសដើម្បីទប់ស្កាត់ការរំលោភអំណាចរបស់នាយករដ្ឋមន្ត្រីនៅចុងកម្មវិធីលោកនាយនេះនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាយស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៀតដោយមេត្រី ក្តីរាយការណ៍ផ្ទុះបាទលោកនាយនាងជាទីមេត្រីមន្ត្រីសង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធបញ្ហាប្រៃឈើលើកឡើងថាការអន្តរាគមន៍ដោះលែងរថយន្តដឹកឈើប្រណិតចំនួន 2គ្រឿងដែលសមត្ថកិច្ចនិងមន្ត្រីជំនាញខេត្តត្បូងឃ្មុំបង្ក្រាបកាលពីចុងខែមីនាគឺជាការបង្កើតឲ្យមានវប្បធម៌នីតិរដ្ឋភាពក្នុងការអនុវត្តច្បាប់ ការលើកឡើងនេះក្រោយពួកគេទទួលព័ត៌មានថារថយន្តដឹកឈើប្រណិតប្រភេទលេខ1ពីរគ្រឿងដែលសមត្ថកិច្ចខេត្តត្បូងឃ្មុំបង្ក្រាបនិងយកទៅរក្សាទុកនៅស្នាក់ការគយចល័តគឺត្រូវបានអាជ្ញាធរដោះលែងកាលពីពេល លោកសុតសកប្រាថ្នារាជការព័រមៀននេះមន្ត្រីសង្គមស៊ីវិលចង់ឲ្យស្ថាប័នពាក់ព័ន្ធ16ត្រូវធ្វើបង្កេតករណីសង្ស័យថាមានកិច្ចអន្តរាគមន៍ដោះលែងរថយន្តដឹកឈើនៅខេត្តត្បូងឃ្មុំការស្នើនេះដើម្បីធានាដល់ការអនុវត្តច្បាប់និងទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើព្រមទាំងការនាំឈើដែលខុសច្បាប់បន្តទៀតលេខាធិការដ្ឋានបណ្ដាញការពារព្រៃឡង់ដែលតាមដានករណីនេះលោកសេងសុខហេងមានប្រសាសន៍ថាកិច្ចអន្តរាគមន៍ដោះលែងបទល្មើសគឺជា
ប៉ុន្តែវាបង្កើតជាវប្បធម៌នៃតនភាពក្នុងការអនុវត្តច្បាប់ថែមទៀតផង ការលើកឡើងនេះក្រោយពេលលោកទទួលបានព័ត៌មានពីប្រជាសហគមន៍នៅខេត្តត្បូងឃ្មុំដោយអះអាងថារថយន្តដឹកឈើប្រណិតចំនួន2គ្រឿងដែលសង្ស័យថាជាប់ទាក់ទងនឹងក្រុមហ៊ុនរយ៉ាល់ក្រុមរបស់លោកអុកញ៉ាគិតមីងត្រូវបានគេដោះលែងវិញកាលពីមុនថ្ងៃចូលឆ្នាំប្រពៃណីជាតិខ្មែរ ຈັ່ງເຄີຍຍັງປີກົມລຽດໃນການອະວັດຈະບັບໃນក្នុងເຄສກຳປູເຈຍໃຫ້ກໍວີບັງກໍឲ្យມີກະໄດບໍລົມໃນក្នុងການມັດບັບປະເທດກຳປູເຈຍຖືຖານະຄົດຕິດເພາະຖ້າບໍ່ຊັ້ນຊິລັດຖະວິບານຈະແຕ່ບັນດອຍឲ្យອະນິສົນນະພຽບຕັດລ່າງຊິບັນຕາມຕໍ່ໄປວີລົງຖືឲ្យການອະວັດຈະບັບຕ້ອງອະເພສກຳປູເຈຍນັ້ນຄືວີນຶງບັດສະນຸກຈັດຊິປະເທດບໍລົດບັດສະນຸກຈັດຊິໄດ້ຜູ້ອະພະວັດນີ້ນີ້
Moon Ang An Associate Lawyer ត្រូវបានសមត្ថកិច្ចនិងមន្ត្រីកយចល័តខេត្តត្បូងឃ្មុំបង្ក្រាបបានដោយសង្ស័យថាបំរុងដឹកចេញទៅប្រទេសវៀតណាមទោះបីជាយ៉ាងនេះក្តីនៅក្នុងលិខិតអនុញ្ញាតដឹកជញ្ជូនឈើចំនួនជាង 30 ម៉ែត្រគីតែចេញដោយមន្ទីរកសិកម្មនិងរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងរបស់ក្រុមហ៊ុនមួយនេះបញ្ជាក់ថាឈើមួយរថយន្តត្រូវដឹកទៅស្រុកកោះសុទិនខេត្តកំពង់ចាមនិងមួយរថយន្តទៀតត្រូវដឹកទៅស្រុកពញាក្រែកខេត្តត្បូង
លោកមិនបានដឹងថាមានករណីអន្តរាគមន៍ដើម្បីដោះលែងរថយន្តទាំងនោះឬមិនមានទេពីព្រោះក្រោយពេលបង្ក្រាបនីតិវិធីស៊ើបអង្កេតយ៉ាងណាគឺជាតួនីតិរបស់មន្ត្រីជំនាញនីការិយាល័យកិច្ចការសេដ្ឋកិច្ចនិងសង្គមខេត្តត្បូងឃ្មុំលោកស៊ីនចត្រាមិនទាន់ហ៊ាននិយាយបែបណាទេពីព្រោះព័ត៌មានមិនទាន់ច្បាស់លាស់នៅឡើយ អាស៊ីសេរីមិនអាចតាក់ទងនីខណ្ឌរដ្ឋបាលព្រៃឈើខេត្តត្បូងឃ្មុំលោកកឹមឈុនីបានទេនៅថ្ងៃទី25ខែមេសាទោះបីជាយ៉ាងណាក៏ដោយលោកសេងសុខហេមិនចាក់ថារូបភាពអន្តរាគមន៍ដោះលែងបទល្មើសឬវត្ថុតាងដែលសមត្ថកិច្ចនិងមន្ត្រីជំនាញបង្ក្រាបបានមិនមែនទើបតែកើតឡើងពេលនេះទេ
ជាងនេះទៀតលោកបានដឹងមុនរួចទៅហើយថាឈើទាំងនេះនឹងត្រូវបានគេដោះលែងឬមានកិច្ចអន្តរាគមន៍ចាក់ជាមិនខានពីព្រោះលោកសង្កេតឃើញថាស្ទើរតែរាល់បលល្មើសឈើធំៗដែលមានក្នុងក្រាស់ក្រាស់ឬជាប់ពាក់ព័ន្ធមន្ត្រីអុកញ៉ាក្នុងជួររដ្ឋាភិបាលគឺចាប់ក្រាន់តែល្អមើលប៉ុណ្ណោះលោកយល់ថាសកម្មភាពទាំងនេះហើយដែលធ្វើឲ្យមន្ត្រីសង្គមស៊ីវិល ប្រជាសហគមន៍មានក្តីបារម្ភចំពោះវាសនាព្រៃឈើនិងបាក់ទឹកចិត្តចំពោះការងារការពារព្រៃឈើរបស់ខ្លួនលោកមិនដឹងថារថយន្តដឹកឈើទាំងនោះត្រូវបានអន្តរាគមន៍យកទៅទីណាប្រកាសឡើយប៉ុន្តែលោកយល់ថាការដោះលែងវត្ថុតាងបទល្មើសគឺអាចពាក់ព័ន្ធនឹងអំពើពុករលួយការពីថ្ងៃទី15មករាឆ្នាំ2016រាជរដ្ឋាភិបាលសម្រេចបង្កើតគណៈកម្មាធិការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើឡើង គឺដើម្បីទប់ស្កាត់និងបង្ក្រាបសកម្មភាពកាប់ឈើការនាំឈើចេញខុសច្បាប់និងបទល្មើសផ្សេងៗទៀតនៅភូមិភាគឦសាននៃប្រទេសប៉ុន្តែក្រោយមកគណៈកម្មាធិការជាតិមួយនេះបានពង្រីកការងាររបស់ខ្លួននៅទូទាំងប្រទេសក្រោយពីការងារបង្ក្រាបនិងទប់ស្កាត់បទល្មើសព្រៃឈើហើយគណៈកម្មាធិការជាតិមួយនេះត្រូវធ្វើបង្កេតស្រាវជ្រាវរោគអ្នកពាក់ព័ន្ធក្នុងការកាប់និងការនាំឈើចេញខុសច្បាប់ទាំងនោះបន្ថែមពីនេះត្រូវចាប់ជនល្មើសនិងវត្ថុតាងដើ
Sapim. Young Nick Day Chiang, which Namo Hoyda, and Akamatika Chit Munich Mungat Lang, Hoy Bunkraban Chur, Prunat Chiang from P. Mern Market, Knongraja Paper Man, Bake Had and Bone and Troban Rizrat Tapiba, that then Clay Luke Time Tipong, Pontai Chun Lumupia Pons and Nom Rim Tanit, that room in Tang Oknya, which Nun Pong and Troban Chap Clun Jok to put on till 2 times Chabab Loy. Tonight, Bolomer wrote Pon Church and Tell Protevinam, Note Cat Lang, Doy Luke Let or Die. Montrays and Robson Rolls Markum and Hock had the bunk mum look names of Art Merkin Tars and Nomuril Mooney. Happening Pip let Liam be prum Madame Mohan Tatcher and look coach Bab behind Madame Mohan Tatcher, Church Robs Bab the Wind. គឺគឺនេះអាញាតាមវិញទៅដល់បើវាគេនិយាយនៃការប្រព្រឹត្តនឹងវាបង្ហាញអំពីការលះលៀមគេនិយាយនៃការប្រព្រឹត្តនឹងវាបង្ហាញអំពីបាយកលទុច្ចរិតក្នុងការទិញដីអំពីច្បាប់នឹងគឺនឹងគឺជាជំរុញនឹងការសងសាយរបស់មហាជននេះអបអរអ្នកតាមដានរបស់អ្នកសារព័ត៌មាននេះផ្សេងនេះគឺខុសច្បាប់ហើយប៉ុន្តែអាខុសច្បាប់ត្រូវច្បាប់នឹងបើសិនជាអ្នកលើអត់មានឋានៈទេវាចង់ឲ្យខុសចង់ឲ្យត្រូវត្រូវអារឹងណា មន្ត្រីសង្គមស៊ីវិលរូបនេះក៏សម្គាល់ថាបលមឺអូក្រិតកម្មប្រៃឈើក្តីបលមឺធនធានរាយក្តីសមាជិកមិនសូវបានចាត់វិធានការតាមច្បាប់លើក្រមជនល្មើសទេប៉ុន្តែក្រមអ្នកការពារសិទ្ធិមនុស្សក្រមអ្នកការពារធនធានធម្មជាតិនិងក្រមអ្នកការពារយុត្តិធម៌ជូនប្រជាពលរដ្ឋក្រីក្រទៅវិញទេដែលតែងតែមានទោសឬជាប់គុកតែម្ដង ត្រីនៅវិភាគនយោបាយកម្ពុជានិងអ្នកការពារធនធានធម្មជាតិសម្ដែងការព្រួយបារម្ភចំពោះការប្រើអំណាចរបស់លោកនាយករដ្ឋមន្ត្រីកម្ពុជាក្នុងការស្នើឲ្យព្រះមហាក្សត្រប្រទានការលើកលែងទោសឲ្យឧក្រិដ្ឋជនពួកគេយល់ឃើញថាការលើកលែងទោសឲ្យអតីតអភិបាលខេត្តរតនគិរីលោកខំខឿនដែលជាប់ទោសប្រព្រឹត្តឧក្រិដ្ឋកម្មប្រៃឈើគឺជាទង្វើមិនត្រឹមត្រូវ ពីព្រោះវាធ្វើឲ្យអំពើនីតិរដ្ឋប៉ះពាល់ដល់នីតិរដ្ឋព្រមទាំងបង្កើនភាពអយុត្តិធម៌ដល់អ្នកការពារសិទ្ធិមនុស្សដែលកំពុងជាប់ឃុំទៀតផងអ្នកវិភាគនយោបាយយល់ឃើញថាដើម្បីទប់ស្កាត់នយោបាយរដ្ឋមន្ត្រីមិនឲ្យប្រើអំណាចតាមទំនើងចិត្តកម្ពុជាត្រូវធ្វើវិសោធនកម្មត្រង់ចំណុចលើកលែងទោសសូមលោកលានស្ដាប់ឡើងវិញនៅសេចក្តីរាយការណ៍របស់លោកជីវិតាជំវិញរឿងនេះ បាទទោះជារដ្ឋធម្មនុញ្ញកម្ពុជាផ្ដល់ប្រជាសិទ្ធិថ្វាយព្រះមហាក្សត្រខ្មែរអាចបន្ធូរបន្ថយទោសនិងលើកលែងទោសដល់បុគ្គលណាមួយបានក៏ដោយក៏ចាប់តាំងពីឡើងសោយរាជ្យនៅឆ្នាំ2004មកគេកម្រឃើញព្រះអង្គលើកលែងទោសដល់បុគ្គលណាមួយ
ដោយមិនចាំបាច់មានការស្នើសុំពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឡើយអ្នកវិភាគនយោបាយកម្ពុជាបណ្ឌិតឡាវបង្ហៃយល់ឃើញថាដើម្បីការពារមិនអោយនាយករដ្ឋមន្ត្រីរំលោភអំណាចកម្ពុជាត្រូវធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញចែងអំពីការផ្ដល់អំណាចនិងប្រជាសិទ្ធិលើកលែងទោសរបស់ព្រះមហាក្សត្រឲ្យបានច្បាស់លាស់ក្នុងន័យនេះលោកថាព្រះមហាក្សត្រអាចពីគ្រោះយោបល់ជាមួយនាយករដ្ឋមន្ត្រី ប៉ុន្តែនាយករដ្ឋមន្ត្រីមិនអាចរៀបរៀងព្រះមហាក្សត្រពីការប្រទានការលើកលែងទោសដល់បុគ្គលណាមួយបានឡើយព្រះមហាក្សត្រត្រូវទីបានដែលពីគ្រោះយោបល់ជាមួយនឹងនាយករដ្ឋមន្ត្រីអាចឲ្យលើកលែងទោសឬផ្ថាទោសដល់ត្រង់ទឹកណាមួយបានចឹងដែរហើយព្រះមហាក្សត្រអាចឬក៏ត្រូវតែមានគណៈកម្មការមួយរបស់លោកឬក៏ពឹងផ្អែកលើក្រសួងយុតិធម៌ទៅបាទ នៅប្រទេសថៃតាមយ៉ាងនេះមានលិខិតបីទីមួយគេអាចសុំដែរព្រះមហាក្សត្រមកគេតាមរយៈនាយកខោតកាឡៃព្រះប្រមរាជវាំងសុំព្រះមហាក្សត្រអនុញ្ញាតទូព្រះមហាក្សត្រថៃនឹងក៏ជួយសម្រុំរឿងនឹងឲ្យការទទួលរយៈយុទ្ធសាស្ត្រពិនិត្យមើលទៅតាមច្បាប់ទៅរកតាមអីចឹងគឺថាឲ្យស្នើទៅវិញទៅតើគួរលើរយៈយុទ្ធសាស្ត្រមកទួរបាទមួយទៀតគឺតាមរយៈក្រសួងការបរទេសបើសិនជាបរទេសអីដូចជាស្ដេចគេឬក៏ប្រមុខរដ្ឋឬក៏ ដែលយុរ៉ុមត្រៃដែលគេសុំឲ្យព្រះមហាក្សត្រថៃមានលើកលែងទូឬមួយតាមក្រសួងយុទ្ធសាស្ត្រក៏ដែរចំណងទៅព្រះមហាក្សត្រដែរដូចតាមយ៉ាងដឹងគឺយ៉ាងយុរ៉ុមត្រៃអត់មានតែពោះទេការស្នើរបស់បណ្ឌិតឡាវមុងហៃធ្វើឡើងបន្ទាប់ពីមានព័ត៌មានថ្មីៗនេះថាព្រះមហាក្សត្របានចេញបរិយាកាសចុះកាលបរិច្ឆេទថ្ងៃទី24កុម្ភៈលើកលែងទូឲ្យអតីតអភិបាលខេត្តរតនគិរីគឺលោកខំខឿនបន្ទាប់ពីមានសំណើពីលោកនាយករដ្ឋមន
ត្រូវបានតុលាការកាត់ទោសកំបាំងមុខឲ្យជាប់ពន្ធនាគារ17ឆ្នាំពីបទទទួលសំណូកបំផ្លាញបរិស្ថាននិងក្លែងរបាយការណ៍នគរបាលក្នុងការកាប់ព្រៃឈើនៅក្នុងឧទ្យានជាតិវីរៈជ័យតំបន់កន្ទុយនេះខេត្តរតនគិរីដឹកទៅប្រទេសវៀតណាមក្នុងទឹកប្រាក់សរុប ประมาณ15ล้านดอลลาร์อเมริกาบัตุจิซากรอมกำหนดเอาจวบปุนธนีกีจำนวนดับปรมปีชนามกระดิลูกข้ามคืนมันได้บานจวบขนงปุนธนีกีมวยทั้งไงสอดเลยประเทศบรรดาประซองไอเกรียดดับใบยุติทว่าสังคมประดายจุกุลบุตรบุญติงได้สกรรมขนงกากาปีทนทีนทอมจีดมีนเทระเดกาธากาเลือกเลงตัวเอาอัตยตะอภิบาลไข่รัตนกิรีรูปนี้คือสมานังการเลือกตึกจัดเอาเมียนกากับบ่มพลายเปรย์เชอร์บรรตอเตียด ประเทศในตำบลคำคืนเกิดผมพลายนึกเจตเตอร์มหาศาสตร์โดยสารปรีปรีสิเกิดให้เปรียมหาศาสตร์ลูกเต่าปรีเจตเตียนตู้ดอนเลี้ยผมพลายเคลือบสมบัติมหาศาสตร์โดยผมพลายเวียงหนึ่งผมพลายในโกจอลจังหวัดหัวไหล่ตาแรบนายยิงเล่าแต่ปตอเลือกเลี้ยงดอนเลี้ยได้ผมปลุกข้อท้วนจมพัวเชียดเจ้าเวียมันบานเฟอร์อ้อยเนี่ยได้ผมปลุกข้อน้องจับดำเรียเรียงหรือก็เรียงจานจมพัวตึงเวอร์ได้กลุ่นเฟอร์ได้ให้เบอร์สันเจียเลือกเลี้ยงจมพัวโอเครถจะชวนได้ผมพลาย
លោកខំខឿនអតីតអភិបាលខេត្តរតនគិរី ការនេះជាការរំលោភនៅការអនុវត្តមេត្រាច្បាប់ត្រង់នឹងទេបាទហើយបើប្រៀបធៀបទៅអាយុនការវែងឆ្ងាយនោះបាទគឺតាមគណៈកម្មការខេត្តក្រុងគណៈកម្មការក្រសួងមហាផ្ទៃនិងគណៈកម្មការជាតិដែលមានរដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រជាប្រធាននោះអានេះបើប្រៀបធៀបយន្តការទាំងពីរហ្នឹងខ្ញុំឃើញថាដូចជាការប្រើប្រាស់យន្តការផ្លូវកាត់ហ្នឹងបាទមានការចាំបាច់ហ្នឹងបាទដូចជាអញ្ញាតញយ ក្រៃលោកមានការរំលោភមេត្រានេះទេបាទហើយតើអាចមានជាកណៃចំស្រ័យចាំបាច់ទេហើយនេះមកចាំបាច់មនុស្សហ្នឹងគឺពិសេសអីទេបាទធ្វើជាតិពិសេសអីឬដូចទៅមកធ្វើការបំលែងជាតិអីពិសេសពិសាលអីជាងគេជាងឯងគឺយ៉ាងម៉េចចាំបាច់នេះចំពោះសំណួររបស់បណ្ឌិតឡាវមងហៃដែលថាតើវាមានភាពចាំបាច់ឬទេក្នុងការស្នើលើកលែងទោសដល់អតីតអភិបាលខេត្តរតនគិរីលោកខំខឿនដែលមានទោសឧក្រិដ្ឋកាប់បំផ្លាញព្រៃឈើនោះ
แน่นอนเปียกระทรวงยุติธรรมลูกกรมสันติภาพบ้านพระเนศาปรมีนการปิดไงตีพรำเมษาทากาสนาเลือกเลงตู้ตามยุนตการนี้ก็บ้านเทวรังจะปูเมปะประชังลูกสำเร็งซีหนึ่งลูกกรรมสุขาได้ดูชนะลูกคำคืนก่อซ่อมหนึ่งตัวบานการเลือกเลงตู้ลูกผ่องได้ ตัวจียังนะบนดึกเหล่ามงไฮมีประสาทาจมพัวการในเมปะประชังวิจิรุงนโยบายหายการเลือกเลงตัววิมีนเพียบจำบักดับใบสดาสถานการอับอัวอ้อยประสาลางวิ่งดับใบประตูประท้อยเพียบการตั้งนโยบายหนึ่งไอ้เงินชาสหายเชียเนี่ยตัวเทเบตราได้ในปีจากจำบักนี้คือสำรองเติมเชิงดีนะจ๊ะ พอสัญจรเลยตัวก่อนเลือกตัวปัจจุบันประชังในประเทศกัมพูชีหรือยังไงมีเงินสกเรียมหรือยังไงมีเงินเทียบการตั้งหรือมีอะไรต่ำนอกหรือยังไงการเลือกเลยตัวเอาอภิบาลไทยรัตนกิริลูกคำเคลื่อนได้จีมนตรีกันเนี่ยปะประจีจุนกัมพูชีคือเทวรังสลับเปลือยยุทธเนกาโฆษณาบอชนาทกรมประชาคมสังกัดการแต่ขัดจิตโจรหมกดอล ประเด็นจุดบุญบุญติงยุลเคยทาการเลือกเลงตัวเอาลูกคำเคืนในปีนี้คือเมียเพียบจำใบดับใบพ่อประยอยจีดนุตีคนใต้ประหารจีมีพ่อประยอยดอกปะการอำนาจตัววิงตีประองบันทานทาการเลือกเลงตัวเอาอัตตาอภิบาลไทยรัตนกิริรูปนี้คือจีนโยบายโปรโมเสจโจลกราวระบอบประเทศคณะปะประจีจุนกัมพูชีลูกหุ่นเซนปูลคือจีจุตสักเกียกงหนึ่งปราประกำลังจัดทำไมระบอบปะ ดับใบดันดามยกใจจมเนี้ยเลือกกาบอชนาทกรมประชาคมสังกัดเนี่ยเปิดทางหมกนี่นี่คือเจียกาผมโมลมุดรูมปะนึงออยโจลโมช่วยปนเรกางเงี้ยวิ่งตีผมโมลน้องในเรื่องปีเรื่องตีมุ้ยผมโมลชวนเทียนมันนึกมาช่วยปะวิ่งให้นึงชวนเทียนทวิกาพวกเนี่ยได้ปกปิดข้อหายกีฮาวโจลมาวิ่งเมนิธาเนี่ยลูกเราเธอซ้ำประเทียนไอ้มวยไอ้มันเห็นรถเจนปีปะ เรื่องตีมวยเรื่องตีปีเราชนะดับใบเทอร์ยุติเนกาคูสนาบัชนอนรัวเพียซานี่ทำไมมันเมนในเย่กูเองเจ๊คือยุ่งกับซาหรือบอสโยมในยูโรนเตรย์บานลึกเลงมาพรีปีใส่หายชนะปีเพื่อนเราปุ่มมวยถ้าดอลปีเดลยิงเต้าปุ่มโมลเซจโจลครอลโยมในยูโรนเตรย์ในเย่เราวิมีนตอนเดียบปีนู้นได้เทอร์เวติกาอัปเปเรตทวนเทียนเทอร์มิเชียตมันโป้ให้เกิดท่า ดาวปีวันนี้ได้ยิงโปรโมทเซ็กโจลกรอลมันเต้าออยเซ็กโรเจนกิกรอลอันนึงให้เดลเนี่ยเดลรู้มาจีบอยู่ใบโยโซโยตุกจมวยนึงคณะปะการนายเกียรติออยระบบตีได้เท่ไหร่ทมาอังเกตมือนกนงคณะปะการนายปัจจุบันนี้เนี่ยเดลปนเรอคณะปะยูคือเกมเดลบอกบอลโจลได้ตัวนาตะปุ่นนุ่งอัตเรดเฮยก็ด้อยปุ่นนุ่งมันไอ้ปุ่มปิงกลางเงียบเคลากาออยเลือดบานก็ด้อยก็คือโยตะเบอร์ลานหรือก็คือโยตะออยเราจำเยี่ยมที่เยี่ยมออยออยได้นี่คือเจียวิธีเรศาเซ็กโลกรอลหร
ังริจรถาปิบาลได้มันเกิดกูดอลการลึกเลงโตเอาเนี่ยได้ตระบางจับคล้วนดอยสากาบันใจมาเตะนังกาบมเป็นกาเงียกาเปียสัตว์มนุษย์เนี่ยในยุบายได้กรณ์ระเทือกกากาเปียตึกใดกาเปียปลุกแดนอุ้มสำอันห้องโซฮัวเมจวันระไอเดิมเบจีรถาปิบาลมันอะละกรุมันลึกเลงตู้เพื่อมหาศาลตัวฟองมันซับเรียกหาตีลึกเลงตู้นองระดับบนโจรชนำทำไมปีนี้เกียรติตัวติวได้ชนำทำไมนึกออดโยจันตุดาบอกแต่ไอ้บันเต้าปนอลออกกาออยตะอุกครัตจะชวนฟรีเชอร์นึกออยรุ่ยตู้มาแล้วมึงแจ้งอาวาปทัวรุ่ยตู้รุ่ยปีนึกคือทาบสันเกียร์โดนทาบันกันนายไปบอลกันเราตะกรุบครองคือเนี่ยได้ผมพลายงานรุ่ยตู้มึงแจ้งมันโปไปครองเราโจรชนำทำไมนึกเวียกูแต่กันนึกทำไมไว้ทำไมมันกูเปล่ากันนึกคือสังกัดจีเกียร์ชวนรวมเกียร์ครูนเด็กสุดท้ายนึกเลงตู้ลูกนิจริยาลึกเลงตู้องค์การสังคมสิวิลได้เกิดบานปนเรือสังคมรบกเกิดจุยกาเปียสิได้ไพลโทรรบมันเรื่องนักลงปฏิเนื้อกู้แต่เจ้าบ้านลึกเลงให้ดาวิรุธาบ้านลึกเตรียมหากาลุ่มสอบเรียนตีตู้จียานากระดอยจ่อประมหากษัตริย์สมเด็จพระบรมนิษฐ์สหมุนีพระองค์ก็ทรวมีนปริอันตรากุมจองลึกเลงตู้ดอลมนตรีนั่งอัติตะมนตรีกาเปียสิมนุษย์สมาคมอาทกสกามจุนกาเปียไดทลีนังสกามจุนปริธานผ่องแหน่ปนใต้มันบานจุกใจกาปิทงายปีปรมใบขายตัวลาชนามปีปอนดอกประมุยขณะดักนอมปะสังกรุจิตคือลูกซอมเรียงซีหนึ่งลูกกำสุขาบานพญาลิขัดมวยฉบับทวายประมหากษัตริย์ชนะประองประเตียนการเลือกเลงโต้ดอลมนตรีสังกุมสีเวลเตียงนูประมหากษัตริย์ก็บานบรรจุลิขัดนู้ตัวลูกนิยุรถมนตรีฮุนไซน์ลูกนิยุรถมนตรีก็บานชลอยต่อทากระในเตียงนู้กำพงสัตว์เนื้อขนมใดตัวลากาเฮาทาวิจิเรืองมันตรำตรึกในการลูกได้โจลลูกทาการปุ่งรังในการเลือกกัมพูนิติรัตตามการอนุวัตฉบับตรำตรึกนึงมีประสิทธิภาพคือจิการจำบัดดับใบเทนีดอกการเรศาสันดับทนบในขนมประเต
ងាកមកការលើកលែងទោសឲ្យអតីតអភិបាលខេត្តរតនគិរីលោកខំខឿនដែលត្រូវបានតុលាការកាត់ទោសកាលពីឆ្នាំ2006ឲ្យជាប់ពន្ធនាគារចំនួន17ឆ្នាំពីឧក្រិដ្ឋកម្មព្រៃឈើប៉ុន្តែមិនដែលបានអនុវត្តទោសក្នុងពន្ធនាគារនោះត្រូវគេមើលឃើញថាមិនត្រឹមតែធ្វើឲ្យគណៈបកកណ្ដាលអំណាចកាន់តែធ្លាក់ចុះប្រជាប្រិយភាពរបស់ខ្លួនប៉ុណ្ណោះទេប៉ុន្តែវានឹងលើកទឹកចិត្តឲ្យមានការកាប់ព្រៃឈើបន្តទៀត ព្រមទាំងប៉ះពាល់ដល់ដំណើរការលើកកម្ពស់នីតិរដ្ឋនៅកម្ពុជាទៀតផងខ្ញុំជីវិតាអាស៊ីសេរីវ៉ាស៊ីនតោន លោកនាងប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីលោកនាងអាចស្ដាប់ការផ្សាយផ្ទាល់នៅកម្មវិធីរបស់វិទ្យុអាស៊ីសេរីនៅលើប្រព័ន្ធអ៊ីនធឺណិតតាមអាស័យដ្ឋាន www.rfa.org/khmer នៅលើគេហទំព័រនេះ លោកនាងអាចឃើញប្រអប់មួយនៅខាងស្ដាំនៃទំព័រដែលមានចំណងជើងថាស្ដាប់ការផ្សាយផ្ទាល់សូមលោកនាងចុចប្រអប់ពាក្យថាស្ដាប់ការផ្សាយផ្ទាល់នេះដើម្បីស្ដាប់ការផ្សាយផ្ទាល់របស់យើងខ្ញុំដំណើរគ្នានឹងពេលកំពុងផ្សាយចេញពីទីក្រុងវ៉ាស៊ីនតោនគឺព្រឹកពីម៉ោង5កន្លះដល់ម៉ោង6កន្លះនិងពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះម៉ោងនៅកម្ពុជាបើចុចស្ដាប់នៅពេលផ្សេងលោកនាងអាចលីការផ្សាយជាភាសាដទៃ លោកដានៀងនៅតែអាចស្ដាប់កម្មវិធីដែលបានផ្សាយរួចទៅហើយដោយចុចប្រអប់មួយនៅខាងឆ្វេងទំព័រក្រោមចំណងជើងថាសំឡេងបាទសូមអរគុណ បាទលំដាប់តទៅនេះខ្ញុំបាទជីវិតាសូមជូនព័ត៌មានបញ្ចប់ គណៈបកមានសំឡេងក្នុងរដ្ឋសភាទាំងពីរអះអាងថាបានត្រៀមខ្លួនរួចហើយ សម្រាប់យុទ្ធនាការរកសម្លេងឆ្នោតដែលនឹងចូលមកដល់ក្នុងរយៈពេលជិត1ខែទៀតនេះបកប្រឆាំងប្រកាសថានឹងចំណាយលុយយ៉ាងតិច1លានប្រាំពីរសែនដុល្លារក្នុងយុទ្ធនាការបោះឆ្នោតឃុំសង្កាត់ដែលនឹងចាប់ផ្ដើមនៅថ្ងៃទី21ឧសភាប៉ុន្តែបកកាន់អំណាចដែលមានធនធានច្រើនជាងនោះនៅមិនទាន់បង្ហាញខ្ទង់ចំណាយនៅឡើយទេប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរគឺលោកមួងសូនីប្រកាសប្រើប្រាស់សិទ្ធិជាពលរដ្ឋខ្មែ
ដែលធ្វើរូបនីយកម្មនិងសំណងនៅថ្ងៃទី20ខែឧសភាខាងមុខលោកថាដីរបស់លោកនិងពលរដ្ឋប្រមាណ20គ្រួសារទៀតត្រូវបានក្រសួងការពារជាតិចេញសេចក្តីជូនដំណឹងដែលគ្មានតម្លៃស្មារតីច្បាប់នោះដកហូតយកប្រជាសហគមន៍ការពារព្រៃឡង់នៅស្រុកសណ្ដាន់ខេត្តកំពង់ធំបារម្ភពីសកម្មភាពកាប់និងដឹកជញ្ជូនឈើចេញពីព្រៃក្រោយពីពិធីបន់ជោឆ្នាំថ្មីការបារម្ភនេះ បន្ទាប់ពីពួកគេប្រទះឃើញគោយន្តកែច្នៃរាប់សិបគ្រឿងសម្រុកចូលទៅក្នុងព្រៃហើយភៀចច្រើនគឺជាមុខសញ្ញាធ្លាប់ដឹកជញ្ជូនឈើចេញពីតំបន់ព្រៃអភិរក្សថែមទៀតផងអង្គការសមាគមដែលមានគ្នាប្រមាណ200នាក់នឹងចូលរួមប្រារព្ធខួបប្រាំឆ្នាំនៃកិច្ចកម្មលើលោកឈុតវុធីយុទ្ធនាការដែលអាចឲ្យអ្នកចូលរួមមើលវីដេអូនៅលើទូរស័ព្ទដៃដែលមានចំណងជើងថាខ្ញុំជាឈុតវុធី
នឹងរៀបចំឡើងនៅខាងមុខព្រះបរមរាជវាំងនៅពេលល្ងាចថ្ងៃទី 26 ខែមេសាការជួបជុំនេះគឺដើម្បីរំលឹកដល់ការបាញ់សម្លាប់អ្នកការពារធនធានធម្មជាតិដ៏ល្បីរូបនេះការពីនៅមានជីវិតប្រធានអង្គការការពារធនធានធម្មជាតិលោកឈុតវុធីបានផ្ដែផ្ដាំប្រាប់ប្រជាពលរដ្ឋខ្មែរថាយើងមិនអាចសង្ឃឹមនឹងពឹងផ្អែកលើរាជរដ្ឋាភិបាលកម្ពុជាឲ្យជួយការពារព្រៃឈើបានទៀតទេលោកថាមានតែពលរដ្ឋខ្មែរខ្លួនឯងទេ ដែលត្រូវក្រោកឡើងការពីប្រៃឈើដែលនៅសេសសល់សហព័ន្ធសហជីពនិងសមាគមវិស័យការងារដែលមានផ្នែកកាត់ដេសំណងទេសចរកសិកម្មឧស្សាហកម្មដឹកជញ្ជូននិងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធក្រុងហាយក្បួនជាង 3000នាក់ដើម្បីដាក់ញត្តិនៅរដ្ឋសភាក្នុងទិវាពលកម្មអន្តរជាតិថ្ងៃទី 1ឧសភាក្រុមការងារនេះកំពុងរងចាំការឆ្លើយតបពីសាលារាជធានីភ្នំពេញជុំវិញការជួបជុំហាយក្បួននេះ បាទតកតងទៅនឹងគ្រោះធម្មជាតិវិញមន្ត្រីគណៈកម្មាធិការជាតិគ្រប់គ្រងមហន្តរាយបញ្ជាក់ថានៅក្នុងឆ្នាំ2017នេះមានបញ្ហាគ្រោះរាំងស្ងួតតិចតួចប៉ុណ្ណោះដែលបានកើតឡើងហើយបានដោះស្រាយទាន់ពេលវេលាដោយអាជ្ញាធរក្នុងមូលដ្ឋានប៉ុន្តែមិនមានលក្ខណៈធ្ងន់ធ្ងរដោយការពីឆ្នាំ2016ឡើយអ្នកជំនាញផ្នែកកសិកម្មយល់ថាចំណាត់ការថ្មីរបស់ក្រសួងក្នុងការត្រួតពិនិត្យត្រូវអង្គររកសារធាតុថ្នាំផ្សិត គឺជាមធ្យោបាយដែលនឹងជួយឲ្យការនាំអង្គរចេញរបស់ប្រទេសកម្ពុជាទៅកាន់ទីផ្សារសហភាពអឺរ៉ុបឆ្នាំ 2017 នឹងទទួលបានជោគជ័យ លោកនាយកកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល 1 ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់ត្រឹមតែប៉ុណ្ណេះ យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទហេងសកលខ្ញុំបាទជីវិតាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា ជាអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពី ម៉ោង 5 កន្លះ ដល់ ម៉ោង 6 កន្លះ ម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុ អាស៊ីសេរី តាមរយៈរលកធាតុអាកាសខ្លី 13340 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រ ពេលយប់ចាប់ពី ម៉ោង 7 កន្លះ ដល់ ម៉ោង 8 កន្លះ តាមរយៈរលកធាតុអាកាសខ្លី 12140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុ អាស៊ី សេរី តាមប្រព័ន្ធ អ៊ីនធឺណិត ដោយចូលទៅកាន់គេហទំព័រ www.rfa.org/ខ្មែរ